បាទសួស្តីនេះគឺជាវីដេអូយើងចោះចោលតាមប្រច័នបាទយើងចោះចោលទៅហើយណាពីចិត្តចោះចោលហើយអូខេយើងនឹងមិនមកទេគឺអីហើយយើងយើងចោះចោលទៅកាហើយយើងចោះចោលមកហើយចង់ចោះចោលទេគឺរកកន្លែងចោះចោលតែឃើញសិនពីសក់បីរយម៉ៃទៀតទេគឺចោះចោលបានប្រហែលហើយនេះយើងចំណាយទៅវេលាជា25ម៉ោងដើម្បីហោះមកដល់ផាប្រច័នចោះចោលហើយចោះចោលហើយចោះចោលហើយគៀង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 ឆ្នាំណាចោះចោលនេះចោះចោលហើយចោះចោលហើយនេះចោះចោលហើយវីដេអូទៅដល់ទីចប់ហើយអស់ចោះចោលទៅដល់ទីចប់ហ្មងវីដេអូយើងមួយជំហាននេះគឺជាមួយជំហានមនុស្សលោកដែលមកដល់ឋានប្រច័ននៅក្នុងពិភពរ៉ូប៊ូឡុកអេឡូវយើងចោះចោលចោះចោតមួយសិនមួយជំហានក្នុងពិភពលោករ៉ូប៊ូឡុកគឺឈ្មោះខ្ញុំផ្ទាល់បាទអរគុណចាំជឿព្រឹកវីដេអូក៏ជឿចិត្ត Like Subscribe វីដេអូនេះហើយកុំភ្លេចចូលរបស់ Page នៅលើមួយណានៅ Facebook